តាខ្ញុំលេងហ្គេមពិបាកពេកឥឡូវនេះខ្ញុំសម្រេចចិត្តថាហែកដៃនេះប្រើអ្នកនរនេះគឺជាដៃ80000រៀលនៅ God បាទឥឡូវខ្ញុំហែកវាប្រើតែម្ដងកប់សេរីហ្មងដៃនេះហើយខ្ញុំយកអឺយ៉ានេះពណ៌នេះមួយពណ៌សយកអាហ្នឹងតែម្ដងកប់អានេះក្នុងនេះគឺមានខ្សែសម្រាប់សាកវាមួយអានេះតាមពិតទៅយើងអាចលេងជាមួយនឹងអឺ Android ឬក៏ iOS កុំព្យូទ័រហើយនឹងអឺ console មួយចំនួនទៀតប៉ុន្តែខ្ញុំ focus តែ game កុំព្យូទ័រមួយណាបាទខ្ញុំ focus តែ game កុំព្យូទ័រអញ្ចឹងមួយត្រូវការជាមួយដៃនេះអាច chat មកបានបាទដៃនេះត្រឹមតែ80000រៀលតែប៉ុណ្ណោះ80000រៀលមកដៃនេះ80000រៀលអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាខ្ញុំនឹងប្រើដៃមួយនេះខ្ញុំទុកលេងហ្គេមនិងតេស្តហ្គេមអ្នកនរគ្នាមើលបាទខ្ញុំតេស្តហ្គេមអញ្ចឹងខ្ញុំអឺបើកវាមកនេះស្អាតមែនតើមួយស្អាតខ្លាំងមែនតើអញ្ចឹងសម្រាប់មួយត្រូវការជាមួយដៃនេះកុំភ្លេចទៅមក God ឥឡូវនេះខ្ញុំក៏មើលខ្ញុំលេងជាមួយនឹងកុំព្យូទ័ររបស់ខ្ញុំ50 Ti ហើយប្រើជាមួយនឹងដៃនេះខ្ញុំលេងហ្គេមនៅលើនេះតែម្ដងតែខ្ញុំអត់ទាន់បានអឺ connect វាណាខ្ញុំអត់ទាន់បាន connect ដៃនឹងចូលទេខ្ញុំ connect ដៃនឹងសិនដើម្បីលេងជាមួយនឹងកុំព្យូទ័រនឹងបានអញ្ចឹងសម្រាប់មួយត្រូវការចង់ទិញជាមួយដៃនេះអាច chat មក God បានដៃ wireless អូកប់សេរីមកមួយកប់សេរីដៃនេះលយខ្លាំងនេះមកដៃអូណែឃើញហ្គេមមកដៃហ្នឹងហ៎លយមួយលយលយខ្លាំងលយខ្លាំងមែនតើ។